សូមគោរពនឹងជំរាបសួរប្រិមិត្តដែលតែងតែនិយមគាំទ្រនៅលើ FB Daily News របស់នាងខ្ញុំថ្ងៃនេះផងដែរសូមលើកយកព័ត៌មានសិល្បៈតារានិងកំសាន្តមកចែកជូនប្រិមិត្តទស្សនានៅតាក់ទងទៅនឹងទៅដឹងពេលនេះខុយមីហៀងធំពេញរុកពេញរៀងស្ដោក្រោយសកុននីសាបង្ហាញរុកមួយសញ្ញាក់នេះភ្នំពេញជាជាក់ថាប្រិមិត្តដែលជាអ្នកគាំទ្រកម្មវិធី The Boy Kid Cambodia រដូវកាលទី1ច្បាស់ជានៅចាំកុមារីសម្បស្រអែមខុយមីហៀងហើយបាទទោះបីជានាងមិនមានក្រងតំណែងជ័យលីភីក៏ពិតមែនប៉ុន្តែនាងក៏មានឱកាសក្លាយជាតារាចម្រៀងកុងត្រាប្រចាំផលិតកម្មរស្មីហងមាសនិងមានបទចម្រៀងពីរោះពីរោះចេញលក់នៅលើទីផ្សារផងដែរដោយលេខការពីប្រមាណម៉ោងមុននេះវិញនៅលើបណ្ដាញសង្គមផ្អែកតាមเพจ Facebook ផ្លូវការរបស់អ្នកនាងសកុននីសាបានបង្កការភ្ញាក់ផ្អើលដល់អ្នកគាំទ្រមែនទែនក្រោយឃើញនាងបង្ហោះរូបមួយសញ្ញាជាមួយនឹងកុមារីខុយមីហៀងដែលភ្ជាប់ជាមួយសារមួយឃ្លាថាមីហៀងចាប់ផ្ដើមពេញរូបពេញរាងហើយក្មួយសម្រាប់រូបថតនិងសារមួយនេះដែរបានបង្ហាញឲ្យមហាជនឃើញថានៅពេលនេះកុមារីខុយមីហៀងមានការប្រែប្រួលរូបរាងនិងមុខមាត់ច្រើនមែនទែនដែលធ្វើឲ្យមហាជនក៏ដូចជាអ្នកគ្រប់គ្រងមួយចំនួនចាស់ស្ទើរតែចំណាំមុខមិនបាននោះទេចាប់ប្រិមិត្តនឹងហៅថាប្អូនស្រីខុយមីហៀងមុនពេលចូលប្រឡងកម្មវិធី The Boy Kid Cambodia ដំបូងឃើញថាមានសម្បុរស្រអែមតែប៉ុណ្ណោះហើយគឺនៅជាកុមារនៅឡើយប៉ុន្តែឥឡូវនេះឃើញថាប្អូនស្រីកំពុងតែចាស់មានសាច់មានឈាមហើយស្ទើរតែចាប់ចិត្តខ្លាចជីវ័យជំទង់ទៅហើយដែលធ្វើឲ្យអ្នកគ្រប់គ្រងមួយចំនួនស្ទើរតែចាំមុខមិនបានអំពីការចាស់លូតលាស់របស់ប្អូនស្រីតាក់ទងទៅនឹងព័ត៌មាននេះក៏បានបញ្ចប់ទៅហើយដែរអរគុណប្រិមិត្តដែលតែងតែនិយមគាំទ្រនៅលើ FB Daily News របស់នាងខ្ញុំប្រសិនបើលោកអ្នកចង់បន្តទទួលបានព័ត៌មានថ្មីថ្មីក្តៅក្តៅផ្លែផ្លែហើយតាមហេតុការណ៍នោះសូមជួយចុច Like Share និង Subscribe លើ Channel របស់នាងខ្ញុំផងដើម្បីបន្តទទួលបានព័ត៌មានថ្មីថ្មីបន្ថែមទៀតមានពីសំដីត្រង់ណាមសំរុំនោះក៏សូមខន្តីអភ័យទោសទុកជាមុនផងដែរចាសសូមអរគុណសូមជម្រាបលា